បានកុំនិយាយដើមគេកុំជាប់វីដេអូឆ្នាំជួយចេញទៀតចេញអូយយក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 ចាំតែខ្លាដល់លោកចេញនេះមកត្រីងបៀអូននេះត្រង់រោត្រីងបៀខ្ញុំសិនមកបានជួលវីដេអូមួយឆ្នាំបាទណាគេនោះប្រុសស្អាតប្រចាំស្រុកគឺនៅមិនសុខប្រចាំស្រែម៉ែចែកយ៉ាងនេះខាងមើលហើយប្រុសស្អាតប្រចាំស្រុកហ្នឹងក៏អាហ្នឹងទូឡាប់ লাই វាសៀមួយទៀតណាអូ লাই ហ្នឹងបានសៀអស់ចិត្តចាញ់ម៉ែអូសុបាយសើចម៉ែណាកោនោះបាយបាយខ្លាំងបាទជួយចិត្តចិនអត់ញ៉ាំហីអើយទៅហែងហើយនឹងទៅអត់ផងមកដែរប៉ុណ្ណឹងឯងដាក់គ្រូអត់ទៅពីមើលពីហើយយូរណាស់អូអញរត់មកបែទីមអញតែទីតែដែរក្ដីទីតែដែរថានៅមួយហើយនឹងឯងថាបែទីមអញដាក់បាញ់បើកនេះប៉ណ្ណឯងលឿនដែរមែនអញបើទៅអាបើកអត់អីខ្វាញ់ទៀតហើយដាក់ទីដាក់ទីញ៉ៃទៅអូពីចាំខ្វាញ់ទៀតអរិបាទីកំណាក់ទីកុំឡាផងមកហ្នឹងអានៅមួយគ្នាអចាំទៅកាយតែគេទេតើឯងទៀតទៅកាយយកនៅមួយគ្នាបងខាងណាយកដល់ហ្នឹងណាដើមដើមវាមកហើយចាំហៅវាមកបានទូសាក់មួយថ្ងៃណាបានយកមកកេះមែនត្រាំងវាអាណាសតដឹងអីម៉ែឈួតឡើយគាត់ដាក់បើកលុយមកមែនតើចាំរួចបានតែនោះរួចបានដល់ម៉ែអត់រួចបានទេហើយអត់រីបានតែដីគេគាត់ដែរហ្នឹងវាមិនលើកកេះអត់ឆាតហើយអូញ៉ាណាគេហេតអស់ហ៎អូហេតយើងអត់យកស្មានេះនេះកន្លះកែបងឯងយកអត់យកអុយប៉ាន់ងាមកចាមិនងាទេអត់មិនងាទេមិនងាច្បាស់កន្លែងទៀតចឹងឯងនិយាយតាមមិនទីមិនកែមកទេមកកែមកទេកែក្តិតអីនោះអត់បានបងកន្លះកែសោះអូនេះក្រុមមិនទេលីវ៉ារ៉ៃក្រុមមួយក្រុមមួយបាយបាយស្រះលក់ថងទៅលក់